អញ្ចឹងមកដល់ទីនេះត្រូវឧបាសិកាទី25តើឈ្មោះគាត់ឈ្មោះថាលក្ខតាឈ្មោះអញ្ចឹងមែនលក្ខរបស់ឲ្យតាទេណាឈ្មោះលក្ខតាលោលក្ខតតាស្អាតតាលក្ខតាឧបាសិកាចាំមែនញាតិញោមចាំមែនតើចាំហ្នឹងហើយ7 8ឆ្នាំហើយមិនចាំមកមិនឈ្មោះលក្ខតាឧបាសិកាបាទឯកាទីប្រមាណយោ25បើអចាំតលេខប៉ុណ្្នឹងតោគ្រាន់បើដែរយើងទៅដល់ផ្ទះគេសួរម៉ែលោកប៉ាឡោះទេពីអី25លក្ខតា25ហើយដល់កូនស្ដាប់លឺវាមិនខ្វល់អីវាចាក់កតុយលេខទៅមក25នោះម៉ែម៉ែថា25ហើយសង្ស័យម៉ែឲ្យអីចាក់កតុយលេខចាក់បាច់ទៅខុសម៉ែយោអត់ត្រូវលីតើប៉ិនបើត្រូវចង្ហាន់ប្រសងវត្តប្រសាទនេះខ្មៅមកស្ដាក់ផងនេះចំណេញទៀតញោមបើមិនឆ្លៀតចឹងអត់អីទេអត់កើតទេឥឡូវយើងគិតមើលអបាសិកានេះណាដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់សរសើរថាជាឧបាសិកាមួយរូបដ៏ឆ្នើមក្នុងព្រះសាសនានេះនឹងដែលមានវ័យនៅក្មេងតែរាប់រងទទួលខ្លួនជាអ្នកបំពេញកុសលយ៉ាងសម្បើមជាអ្នកមានបញ្ញាឆ្លៀសបើជាអ្នកប្រតិបត្តិជាមួយនឹងបុណ្យកុសលបាសិកាលក្ខតាគាត់នៅចិត្តក្រុងសាវត្ថីញោមចិត្តក្រុងសាវត្ថីនៅមិនឆ្ងាយពីក្រុងប្រមាណទេគាត់ជាកូនរបស់ព្រាហ្មណ៍មិនជាមានទ្រព្យមិនជាក្រទ្រព្យយើងនិយាយឲ្យភាសាសាមញ្ញថាក្រមិនក្រមានមិនមានតើក្រមក្រពេកមានក៏មានពេកនេះចង់បានតែប៉ុណ្ណឹងមិនសូវហត់ទេញោមមានពេកតែមិនស្រួលគេថាឯងនឹងមិនសូវស្រួលចោលក៏វារោមក្រពេកគេថាឯងដៃពីរជើងពីរអង្គេបែក79ដណាលគ្នាអត់ចេះរកស៊ីអីក្របើសិនមិនមានមិនក្រដូចតំណងមែនទេញោមណោះអីតណៈបុណ្យស័កចឹងដែរកុំធំពេកទេកុំតូចពេកតែធំពេកវាប៉ះខ្យល់ហើយបើតូចពេកគេជាន់បើមើលមិនឃើញគេជាន់ចឹងកុំធំកុំតូចដល់កដាលល្មមស្រួលគេឈ្មោះចឹងដែរកុំល្បីពេកកុំអត់ពេកតើអត់ពេកគេមើលងាយល្បីពេកតើរងការរិះគន់វាច្រើនអញ្ចឹងល្មមស្រួលមែនទេញោមណោះមែនមែនអើដោយអាត្មាអីសង្ស័យល្បីពេកមិនដឹងតើមានគេរិះគន់ក៏ច្រើនមានគេថាក៏ច្រើនប៉ះតែគេថាយូរហើយដូចអត់ទាន់ឃើញសឹកផងញោមបាទបើថាថាហើយលេងសឹកបាត់អានឹងវាសំអូលោកដឹងចឹងដល់មកបាទឥឡូវដូចមិនតាន់ឃើញសឹកផងបនលោកយាយនេះលេង8ឆ្នាំហើយនៅប្រទេសតដែលទេញោមបាទអញ្ចឹងអានឹងដូចស្មាលើកឡើងមកអញ្ចឹងគាត់ជាកូនរបស់ព្រាហ្មណ៍
មិនមានពេកមិនក្រពេកក្រោយមកបានទៅនៅត្រកូលខាងប្តីស្រុកឥណ្ឌាកាលណាកាហើយត្រូវទៅនៅខាងប្តីហើយស្រីស្រីស្រុកនោះថាសំណាងក៏សំណាងថាកម្មអាក្រក់ក៏អាក្រក់ញោមសំណាងយ៉ាងម៉េចស្រុកឥណ្ឌាអត់ស្រីស្រីអត់ចេះរកស៊ីទេតើប្រុសប្រុសអ្នករកទាំងអស់ញោមណាធ្លាប់ទៅឥណ្ឌាឃើញតាមផ្សារតាមកន្លែងនីមួយនីមួយលក់ត្កួនក៏ប្រុសលក់បច្ឆេតក៏ប្រុសតើរថឡានរថម៉ូតូយើងដឹងថាវាប្រុសវាសំប៉ុន្តែលក់ត្កួនលក់កឆែតលក់ប្រហុកលក់ត្រីនេះវាសំស្រីប៉ុន្តែអត់មានស្រីមួយតើអ្នកដើរទិញសិតតែស្រីស្រីស្រីគេដើរទិញប្រុសប្រុសគេអង្គុយលក់ញ៉ែទៅពេលនេះគេនឹងអញ្ចឹងឯងញោមឯងហើយស្រីស្រីដល់ពេលដល់ម៉ោងចិត្តអាហារនឹងគេកាន់កត្រកគេមើលគេចាញ់ពីផ្ទះទៅដើររកបន្លែបើហើយកណាត់នឹងរុំសឹងមកកៃរុំនេះរុំនោះរុំនេះរុំនោះបើទោះមិនក៏ក្រានជាងយើងយើងមិនតែរុំហីកាត់ចង់អស់ហើយគេគេរុំអស់សឹងមកកៃយើងអត់តែមិនស្រួល2050អីលែងស្លៀកសតផងមិនដឹងខ្ញុំយ៉ាងណាបើឥឡូវយើងនៅប៉ណ្ណឹងដឹងហីចាំមើលកៃលោ2100អីចឹងកើតយើងនៅអត់ទាន់ណាខ្ញុំដល់ពេលហ្នឹងកៃលោគេវិលមកសម័យអង្គរវិញក៏ថាបានដល់ពេលស្រីស្រីមកទិញប្រុសប្រុសអ្នកលក់ដល់ពេលតដឹងស្រីស្រីគេដើរតដឹងប្តីណែវិញចេះវាលយចឹងឯខ្ញុំមើលដើរមើលប្រុសណាប្រកែរកស៊ីប្រុសណាប្រកែទុកដាក់ប្រុសណាប្រកែអាចចិញ្ចឹមគេបានគេស្ដីយកទៅហើយបើថាមិនកើតទេអេហើយប្រុសនោះគ្មានដែរយកទេអូបើប្រកែដូចខ្មាទេអត់ដែរនៅវត្តទេមិនដឹងគេតដឹងប្រមាណអ្នកទេញោមទៅណែតែវាកម្មចេះអាពេលតដឹងហើយកាហើយត្រូវទៅនៅខាងប្ដីបើករណីប្តីងាប់បាត់នាងនឹងអត់យកប្តីបានទៀតទេត្រូវបំរើតកូលប្តីរហូតដល់ងាប់ខ្លួនឯងនេះបើយ៉ាប់ចឹងថាល្អក៏ល្អតែយ៉ាប់ដូចយ៉ាប់មែនទេញោមដល់ល្អទេស្រុកនឹងបើឥឡូវបើថាតដឹងតដឹងអត់រស់ស៊ីអីទេតាកាហើយដឹងតែនៅតែក្នុងផ្ទះដល់ប្តីគេអ្នកដើររត់ទេខ្វះប្រមាណអីប្រមាណអានឹងរឿងរបស់ប្តីតែបើសិនជាការឲ្យទៅនៅផ្ទះខាងប្តីត្រកូលខាងប្តីប៉ិតតែត្រូវអញ្ចឹងអត់មានប្រសិទ្ធទេការឲ្យត្រូវទៅនៅខាងប្តីអញ្ចឹងបើប្តីនោះមកបាត់យកប្តីទៀតអត់បានទេហើយនៅបម្រើត្រកូលប្តីនឹងរហូតដល់ថ្ងៃខ្លួនឯងស្លាប់ដែរបន្ទោះយ៉ាងណាមិនល្អដោយស្រុកខ្មែរទេតែញោមណោះស្រុកខ្មែរប្រុសអ្នកដើរតដឹងតើតដឹងហើយចង់លែងលះដាច់ផឹងយកទៀតអត់បញ្ហាតែញោមណោះហើយស្រីស្រីអត់ដើរតដឹងដូចគេទេប្រុសអ្នកតដឹងតើកាលពីមុនម៉ែទុកកពុកដាក់
ឥឡូវតែទុកឪពុកដាក់ចឹងចាំមកយកចុះតោះតោះម៉ែនៅស្ងៀមឪពុកនៅស្ងៀមគេអ្នកទុកដាក់ខ្លួនគេបានយកតោះអានេះសម័យនេះគឺគេថាសម័យសកលភាវូបនីយកម្មហ្នឹងហើយគឺគេហូរទៅហូរមកទៅវិញទៅមកហូរណាញោមអឺប្រុសគេហូរខាងទៅខាងស្រីស្រីក៏ហូរទៅខាងប្រុសអញ្ចឹងពេលខ្លះយើងអត់បានសួរគ្នាផងម៉ែឪម៉ែឪមិនដឹងសាកសួរគ្នាម៉េចបើគេនិយាយតែគ្នាគេគេត្រូវគ្នាគេតែមិនសួរហ្នឹងគេហៅតែឯងទៅកាកាព្រោះបើបើគេឆ្លៀតពេលមុនបាឡោទៅប្រទៀននៅបាទៅក៏បានខ្លះទៀតអត់ទៀតហើយគ្នាគេនឹងទៅញីនៅប្រម៉ូសិនទៀតណាញោមវិលមករឿងយើងវិញញោមពេលដែលនៅតកូលខាងប្តីនាងលក្ខតាគាត់នៅចិត្តវត្តចេតពុនញោមមានពពុទ្ធជាអង្គម្ចាស់ព្រះអង្គគង់នៅក្នុងអារាមហ្នឹងមានភិក្ខុសង្ឃព្រះអរហន្តាខេណាស្របលោកនៅក្នុងអារាមហ្នឹងរាប់រយអង្គតនាងហ្នឹងទៅដល់តកោខាងប្តីស្រាប់តែមិនដឹងជាញ៉ាំងខ្លួនឯងយ៉ាងម៉េចឲ្យទៅរកតែបន់រហូតញោមទៅដល់តកោខាងប្តីអ្នកនៅតកោទាំងអស់គេត្រេកអរជាមួយសម្ដីរបស់នាងនិយាយពាក្យណាមកអត់ដែលឃើញញុះញង់មិនដែលឃើញអាក្រក់ទោះបីជាប្តីធ្វើបាបយ៉ាងណាក៏នៅតែពលសម្ដីពីរោះក្រាត់នឹងស្ដាប់បានជាប្រយោជន៍ឪពុកក្មេកម្ដាយក្មេកនាងຕົកដូចជាទេវតានៅក្នុងផ្ទះញោមបំរើថ្នាក់ថ្នមរក្សាទំនុកបំរុងមិនឲ្យទាស់មិនឲ្យទាស់ចិត្តរហូតបានជាទីស្រឡាញ់ពេញចិត្តរបស់ឪពុកក្មេកម្ដាយក្មេកនឹងទៀតណាញោមចាបងប្អូនតកូនប្ដីគឺស្រឡាញ់ចូលចិត្តនាងលក្ខតានឹងគ្រប់គ្នាជាពិសេសគឺនាងអត់មានក្រោតខឹងមានខន្តីជាប់ចិត្តនេះខន្តីនេះសម្បើមណាញោមខន្តីជាស្ពានវិញ្ញាណសពបរោះអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសួននិព្វានតើទៅដោយអីទៅដោយខន្តីជាស្ពានញ្ញដាសំខាន់ណាស់ខ្ញុំយល់មើលសំខាន់ណាស់ខន្តីនេះចឹងហើយបាននៅក្នុងបឋមបទព្រះមោគ្គលានលោកនិមន្តទៅកាន់ឋានតាវតង្គតដល់វិមាននាងទេវធីតាមួយល្អស្អាតទៅវិមាននឹងមិនដឹងតែជារបស់អ្នកណានាងនាងទាំងឡាយឃើញព្រះមោគ្គលាននិមន្តមកក៏នាំគ្នាចុះពីវិមានចូលទៅថ្វាយបង្គំព្រះមោគ្គលានហើយក៏សួរលោកបបិទ្ធលោកម្ចាស់លោកម្ចាស់និមន្តមកពីណាអើអាត្មាមកពីមនុស្សលោកអាត្មាចង់សួរនាងទេវធីតាទាំងឡាយនោះតើវិមាននេះជាវិមានរបស់អ្នកណាហើយកើតដោយបុណ្យអ្វីសួរនាងនោះអេះអញអេះអញអៀនណាញោមអៀនលោកទេវតាអៀនលោកដែរតើញោមអៀនលោកអេះអញអេះអញបបិទ្ធលោកម្ចាស់ខ្ញុំកណាមិនហ៊ានប្រាប់ទេលោកម្ចាស់អីមិនក៏មិនប្រាប់អាត្មាអាត្មាចង់ដឹងតែបុណ្យនេះបានដោយអំពើអ្វីបានវិមានអញ្ចឹងហើយនាងមកកើតនៅកន្លែងនោះ
បើពិតលោកម្ចាស់ហើយកាលខ្ញុំកណានៅជាមនុស្សត្រូវចវាយស្រីគាត់យកទៅចិញ្ចឹមគ្មានទេលោកម្ចាស់ក្រអពុកម្ដាយក៏គ្មានចវាយស្រីចិញ្ចឹមបីបាច់រសាររហូតដល់ទៅធំតែចវាយស្រីហ្នឹងគាត់ខួខើពេកគាត់វាយខ្ញុំគាត់ទាត់ខ្ញុំគាត់ធាក់ខ្ញុំគាត់វាយខ្ញុំនឹងរែបុកគ្រឿងថ្ងៃមួយគាត់ខំតោសាក់ម្ដងពីណាមកមកវាយខ្ញុំនឹងរែបុកគ្រឿងខ្ញុំមិនតព្រោះគេអ្នកមានគុណខ្ញុំកណាអត់តទេបើអត់មានគាត់ខ្ញុំកណាក៏អត់រស់បានប៉ុណ្ណឹងអញ្ចឹងអត់មានខំមានក្រោតគាត់ត្រង់វាយរហូតដល់ស្លាប់តើស្លាប់ទៅនឹងបានមកកើតកន្លែងហ្នឹងឯងលោកម្ចាស់ឯងអត់មានបុណ្យអីទេតាមពិតនោះតិចណាស់គ្រាន់តែរក្សាខន្តីប៉ុណ្ណោះញោមអើយនេះតិចលើទៅឋានសួគ៌តិចទៅវិញឲ្យគេវាយទៅអើនេះគ្រាន់តែយកមកពិចារណាទេណានាងមិនក្រោតដោយសារគេមានគុណលើនាងមិនអញ្ចឹងណាញោមចាប់បសួរនាងម្នាក់ទៀតនាងនោះពោលបបពិតលោកម្ចាស់ខ្ញុំកណាននៅកាលនៅមនុស្សក៏ក្រដែរគ្មានទ្រព្យទេបើតែថ្ងៃមួយបេះបលានុផលពីព្រៃមកចង់ហូបខ្លួនឯងពេកទៅបេះខ្លួនឯងបានមកនឹកឃើញថ្ងៃនេះឆ្ងាញ់មាត់តែញឹមតែញាមសប្បាយស្រាប់ទៅជួបព្រះសង្ឃម្អងលោកនិមន្តបិណ្ឌបាតក៏គិតថាអោណោះពេលធ្វើបុណ្យរបស់យើងមិនមានទេពេលណាជួបលោកមិនដែលមានស្អីនៅដៃទេតែបើមានរបស់នៅដៃមិនដែលបានជួបលោកហើយថ្ងៃនេះជួបលោកក៏ជួបអារបស់នៅដៃក៏មានអញ្ចឹងមិនបាច់ស៊ីទេផ្លែឈើនឹងដាក់ប្រគេនលោកអស់ត្មកធ្វើបន់ម្ដងដាក់ហើយធ្វើទៀនហ្នឹងគឺធ្វើតែផ្លែឈើប៉ុណ្ណឹងទេបើបិទលោកម្ចាស់ហើយខ្ញុំកណាស្លាប់ពីនោះមកបានមកកើតកន្លែងហ្នឹងដោយសារតែធ្វើទៀនប៉ុណ្ណោះតែដោយចិត្តខ្ញុំកណាជ្រះថ្លាយ៉ាងក្រៃលែងសួរនាងមួយទៀតព្រោះនាងនៅហ្នឹងច្រើនស្អាតស្អាតស្ដៀងយាយស្មៅភ្នែកហ្នឹងនាងនៅហ្នឹងសួរនាងមួយទៀតទូលោកបើបិទលោកម្ចាស់ខ្ញុំកណាអត់បានធ្វើអីដែរនៅនោះក្រទ្រព្យសម្បត្តិដែរប៉ុន្តែខ្ញុំកណារក្សាតែពាក្យសច្ចៈមកមុខគាត់មិនភូតមិនកុហកបើបិទលោកម្ចាស់រក្សាតែពាក្យមិនភូតកុហកតែប៉ុណ្ណឹងរហូតដល់ស្លាប់បានមកកាន់កន្លែងហ្នឹងវិញមានហ្នឹងលោកម្ចាស់ព្រះមោគ្គល្លានក៏គិតទៅអោណោគិតទៅអំណាចបុណ្យតែប៉ុណ្ណឹងសោះញ៉ាំងគុណានុភាពរបស់បុណ្យនេះឲ្យចម្រើនបានប៉ុណ្ណេះញាតិញោមអស្ចារ្យណាស់ញោមណ៎អស្ចារ្យទេតែប៉ុណ្ណឹងសោះយើងគិតមើលចុះប្រហែលញោមរាល់ថ្ងៃស្មើតែប៉ុណ្ណឹងហ៎មើលថ្ងៃកោអលីញអស់ទៅហើយស្មើប៉ុណ្ណឹងហ៎ហឺសិលក៏សំទៀនក៏ធ្វើធរក៏ស្ដាប់សេចក្ដីល្អក៏ធ្វើចឹងតើបែបសង្ឃឹមខ្លះមិនមែនសង្ឃឹមទាំងអស់ហើយបើសង្ឃឹមខ្លះណាញោមណែនឹងសង្ឃឹមខ្លះប៉ុន្តែកុំជឿជាក់ពេកណាកុំកើតតែធ្វើហើយតាំងក្មេងមកធ្វើអស់ហើយឥឡូវលែងធ្វើដេកស៊ីវិញបនស្អីហែបីដកហើយបនស្អីធ្វើបនឲ្យម៉ែឪហើយហើយ
ស្ដាប់ធោះឯងស្ដាប់តាំងក្មេងអស់ឥឡូវខ្ជិលអស់អង្គុយជេរគេម្ដងឲ្យលោកបានជាងមុនអាហ្នឹងគេលោកអាវាំងសារោណាយំណាហ្នឹងអាហ្នឹងរឿងបោះរំដួលឯងស្មានមិនដឹងទេនេះក្រៅតែឲ្យគិតជួយគិតគ្នាណាយំណាតើការបំពេញបុណ្យរបស់នាងនាងនឹងយ៉ាងម៉េចវិលមករឿងនាងលក្ខតាអបាសិកាវិញញោមអំណត់នេះញោមក្នុងគ្រួសារកាលណាទៅនៅខាងប្តីវាតែងតែរងពាក្យអញ្ចឹងហើយពាក្យបច្ច័យបច្ចើពាក្យឌៀមដាមពាក្យឌឺដងព្រោះយើងស្មជាមួយម៉ែយើងឪយើងបងប្អូនយើងបកើតតែយើងទទួលអ្នកផ្សេងជាម៉ែជាឪជាបងជាប្អូនវិញតែខាងប្តីអាហ្នឹងវាត្រូវតែរងពាក្យអញ្ចឹងហើយមែនទេញោមនឹងញោមអ្នកមានប្តីមានប្រពន្ធមានម៉ែក្មេកមានឪក្មេកមានបងថ្លៃមានប្អូនថោកបងប្អូនថ្លៃបងថ្លៃបងថោកអត់អាហ្នឹងគេហៅបងថ្លៃអញ្ចឹងចុះប្អូនថ្លៃដែរមិនមែនប្អូនថោកទេអាហ្នឹងញោមស្วามហើយញោមស្วามពីអស់ហ្នឹងហើយកាលណាទៅនៅខាងគេពេលខ្លះទៅគេនិយាយគ្នាគេទៅអារម្មណ៍យើងយកទៅគិតចាប់ផ្ដើមទោសៈក៏មានពេលខ្លះគេជេរឆ្កែទេប៉ុន្តែយើងទៅយកអាពាគេជេរឆ្កែមកដាក់ខ្លួនឯងងក៏មានពេលខ្លះគេជេរគោទេយើងយកពាក្យអាគេជេរគោមកដាក់នេះងក៏មានជឿតែមានទេញាតិញោមតែមានម៉ែអើខ្លះកូនគេជេរគោឯងរើសមកដាក់ខ្លួនអាហ្នឹងឌឺអញហ្មងចុះគោខ្លះវាចាស់មែនវាតែយីគោចាស់ហើយអត់ធ្វើអីហ្មងចាំស៊ីតែស្មៅហ្មងអាហ្នឹងឌឺអញថាអញចាស់អត់ធ្វើការចាំស៊ីតែបាយវាគេជេរគោប៉ុណ្ណាតែយើងរើសមកដាក់ទៅវាជាតោសៈហ្នឹងមែនទេញោមណាស់ញោមណាស់ញោមណាស់បើកណាដូចមិនសូវលឺអាហ្នឹងអញ្ចឹងដល់ទៅទៅនៅខាងប្តីមានរឿងច្រើនប៉ុន្តែអំណត់បានហើយញញឹមដោយរីករាយមិនតែប៉ុណ្ណោះថ្ងៃឧបោសថសិលនាងលក្ខតាបានរក្សាឧបោសថទៀតយើងគិតមើលអាយុ16 17ហ្នឹងញោមរក្សាឧបោសថណាហើយញោមវិញអាយុប្រហែលបានឧបោសថតើតាហុកតើលចិត្តហើយបានឧបោសថតានាងលក្ខតាឧបោសថអាយុ16 17កាប្តីហើយហើយមិនត្រឹមតែប៉ុណ្ណោះទៅយកពីឧបោសថនេះបញ្យលប្រាប់ប្តីបញ្យលប្រាប់ប្រពន្ធក្មេកបញ្យលប្រាប់ម្ដាយក្មេកហេតុអីបាននាងហ៊ានទៅបញ្យលធនហ្នឹងទៅបញ្យលអំពើល្អហ្នឹងឲ្យគ្រួសាររបស់នាងស្ដាប់បាននាងមានអត្តពលអីថាអត់មានអត្តពលអីទេប៉ុន្តែដំណើរនាងមកដល់គឺនិយាយពាក្យពីរោះពាក្យណែដែលនិយាយទៅគ្រួសាររបស់នាងចូលចិត្តស្ដាប់កាលណានិយាយអត់ប្រយោជន៍ណាគេស្ដាប់មែនទេញោមណោហើយមនុស្សដែលមានអត្តពលគឺមនុស្សធ្វើសេចក្តីល្អរហូតចឹងកាលណានិយាយក្រោយពេលដែលខ្លួនឯងធ្វើសេចក្តីល្អរហូតបើនិយាយទៅអ្នកដតីប្រកាសជាយកបានតែបើធ្វើតាអាក្រក់ហើយមិននិយាយល្អអាហ្នឹងមិនអាចទេខ្ញុំហេងសោយគេមិនស្ដាប់ទៀតណាខ្ញុំណោះតែនាងលក្ខតានាងហ៊ាននិយាយដោយសារសម្ដីរបស់នាងប្រកបដោយប្រយោជន៍
នាងអំណត់នាងមិនដែលខឹងមិនដែលសម្បាដល់នាងបញ្យលប្រាប់អ្នកឧបោសតសិលនឹងណាជាសិលដ៏ល្អសម្រាប់មនុស្សសម្រាប់ទេវតាសម្បីតែអង្គនៃព្រះសម្មាសម្ពុទ្ធនៃយើងក៏ព្រះអង្គបានទទួលយកសិលនឹងដែរបានត្រាស់ដឹងជាពុទ្ធហើយមែនខ្ញុំព្រះអង្គត្រាស់សម្ដែងថាសាសនេកុលបតានังបតថាណដ្ឋេយំវិនាអានិសង្សៈបរិឆេទទាំងតសសីលសៈកោវៈតិព្រះអង្គសម្ដែងចឹងទីពឹងរបស់កុលបតទាំងឡាយក្នុងសាសនានេះបើវាសិលចេញហើយនឹងមានមកពីណាឃើញទេញាតិញោមញោមទីពឹងរបស់កុលបតកុលបតក្នុងសាសនានេះសាសនេកុលបតតានังបាទទីពឹងរបស់កុលបុត្រក្នុងសាសនានេះបើវាសិលចេញហើយតើមានទីពឹងមកពីណាអ្នកណាទៅអាចនឹងពណ៌នាកំណត់អានិសង្សរបស់សិលនេះបានអត់មានញោមញោមអើយអ្នកព្រោះតាមពិតទៅតាមព្រោះអញ្ចឹងអត់ចង់ទេចប់ទេចង់ស្លេះសិនចាំមើលខួបគាត់ឆ្នាំទី20ចាំប្រទេសម្ដងទៀតបាទព្រោះដែរព្រោះបាទព្រោះត្រង់ថាអាត្មាមិនឲ្យព្រោះអាត្មាទេទេឲ្យព្រោះធោទេព្រោះត្រង់ដែរថាទីពឹងរបស់កុលបុត្រក្នុងសាសនានេះបើវាសល់ចេញហើយអត់មានទេតើនរណាអាចកំណត់ថាអានិសង្សិលមានប៉ុណ្េះប៉ុណ្ណោះបានព្រះអង្គសម្ដែងអញ្ចឹងញាតិញោមមើលតើនរណាពាក្យថាតើនរណាប្រកាសជាគ្មាននរណាទេនៅក្នុងពិភពលោកនេះដែលមកប៉ុននេះថាអ្នកសិលមានប៉ុណ្េះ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 អានិសង្សអត់មានអញ្ចឹងបានន័យថាសិលទៅណៅបែបច្រើនញោមរាប់មិនអស់ហើយទីពឹងដល់ប្រសាក្រៅពីសិលព្រះអង្គថាដូចប្របាក់រកឃើញទេញាតិញោមចឹងបានសិលក្នុងវិសុទ្ធមគ្គតាំងលើកឡើងសម្ដែងថាសិលប្រៀបឧបមាទៅនឹងផែនដីដូចញោមអង្គុយហ្នឹងអាចក្រាលកទេលដាក់ក្រែទេសនាដាក់កន្លែងគង់កន្លែងអង្គុយធ្វើផ្ទះធ្វើសីសីទាំងអស់បាននៅលើហ្នឹងឯងតើអាស្រ័យលើអីអាស្រ័យនៅលើផែនដីមិនអញ្ចឹងណាញោមមកមិនអញ្ចឹងហ្នឹងហើយបាទក្នុងវិសុទ្ធមគ្គលោកឧបមាអញ្ចេះដូចបរោះម្នាក់កាន់កំបិតឬពុថៅដ៏មុតដែលអាចកាប់ដើមឈើមួយដើមរលំបានមិនមែនដោយកម្លាំងរបស់គាត់ទេគឺដោយសារចំហរបស់គាត់ឈរនៅលើផែនដីទៅបែបគាត់មានកម្លាំងអាចកាប់ដើមឈើនឹងអលំបាឃើញទេញាតិញោមយល់យល់ហើយបើ33នាទីឯងមិនយល់ហ្មងបើតា56 57អេវ៉ាន់កាន់តែយល់មែនតើណាគឺអាស្រ័យផែនដីបើអត់ផែនដីមានកម្លាំងឯណាទៅឈរកាប់ដើមឈើណាញោមណោតែលើដូចអ្នកឈរលើអាកាសឈរយ៉ាងម៉េចអាចកាប់ដើមឈើដាច់អត់កើតទេចឹងបើយើងនិយាយអំពីកំចាត់អកុសលដតីបានណាបើបាក់បើមានផែនដីហើយ
កុសលដីដីយើងអាចកម្ចាត់បំបាក់អកុសលបានដោយមានកម្លាំងស្នូលមន្តគឺផែនដីហ្នឹងឯងគឺសិលហ្នឹងឯងញោមដូចគ្នាញោមបើអត់សិលហ្នឹងទេគឺថាបើអត់ផែនដីទេដើមឈើទាំងឡាយដុះអត់កើតយើងនៅមិនកើតផ្ទះសង់មិនកើតក្រែទេហ្នឹងអង្គុយអត់កើតហើយបើអត់ផែនដីណាញោមតែបើមានផែនដីធ្វើអីក៏បានឃើញទេញោមដូចគ្នាបើអត់សិលទេកុសលផ្នែកទានដែលខំធ្វើឲ្យក៏នៅអត់យូរដែរតើនៅអត់យូរទេហ្នឹងបើអត់មានសិលណាញោមកុសលផ្នែកទាននៅអត់យូរទោះបីបើទៅឋានសួគ៌ក៏ទៅអត់យូរដែរទៅតែមួយផ្លែតមកវិញហើយដោយខុសសកៈទេវបុត្រអញ្ចឹងព្រោះនាំផ្លូវព្រះបច្ចេកពុទ្ធកាលនៅជាសត្វឆ្កែនាំអើយនាំឆ្លាញ់ព្រះណាព្រះបច្ចេកពុទ្ធណាដល់ទៅសេចក្តីជ្រះថ្លាប៉ុណ្ណឹងអត់បានសំសិលឯណាញោមស្លាប់ទៅទៅកើតទេវបុត្រឈ្មោះខុសសកៈទេវបុត្រហៅមិនបាច់ដាក់មីក្រូទេពេញមតាវតាំងឮទាំងអស់តែនៅសងព្រុះនាំផ្លូវតែអត់មានសិលទៅមានបានយូរឯណាសោយបនវិតិចញោមអាឡ័យដែលសបាយជាមួយស្រីស្រីទេវធីតាអាឡ័យសបាយជាមួយអាហារទឹកអាឡ័យដែលសបាយជាមួយនឹងរសជាតិទឹកមិនយូរប្រហែលអស់បនធ្លាក់ក្តុកអីធ្លាក់អីក្តុកល្អម្លេះញោមធ្លាក់ព្រុះមកអូចឹងត្មងទៅមកកើតនឹងផ្ទៃរបស់នាងម្នាក់គេហៅស្រីកាមាសនៅក្រុងកោសំពីញោមកើតដល់តែពេលនាងនឹងកើតត្រឡប់របស់នាងកាមាសនៅកោសំពីកាលណាកើតបើបានកូនស្រីຕົកចំធំឡើងឲ្យរស់ស៊ីដូចម្ដាយនឹងចឹងតែបើបានកូនប្រុសបោះចោលហើយកើតមកប្រុសគេយកបោះចោលក្នុងសួនមែនរឿងហ្នឹងនៅវែងទៀតចាំខួប30ឆ្នាំចាំប្រទេសឲ្យស្ដាប់រឿងហ្នឹងវែងទៀតនេះគ្រាន់តែបញ្ជាក់ថាគឺវាមានកម្រិតបើអត់សិលទេទៅអត់យូរទេញោមអញ្ចឹងសិលຕົកដូចផែនដីអញ្ចឹងថ្ងៃនេះញោមបើអត់កុសលធ្នាក់សិលទេស្ដាប់ធម៌ក៏អត់សូវស្រួលចិត្តដែរណាញាតិញោមអត់សូវស្រួលចិត្តទេស្ដាប់បដាព្រួយបដាស្ដាប់បដាភ័យបដាស្ដាប់បដាពេលខ្លះអន់ចិត្តបដាប៉ណ្ណឹងអន់រឿងអីមកដូចមានអារម្មណ៍ដែរអញ្ចឹងអារម្មណ៍អត់សូវស្រួលតែបើបានសិលដោះសិលឲ្យមាំហើយចាក់គ្រឹះសិលឲ្យជាប់ហើយកោសលធ្នាក់ស្ដាប់ធម៌ធម្មតារីករាយកាក់កាយជ្រះថ្លាស្រស់ស្រាយមែនមែនញោមស្មើខ្ញីតើស្រស់ស្រាយដោយសារមានកោសលធ្នាក់សិលតើគឺជាផែនដីសម្រាប់ត្រឲ្យបុណ្យទាំងឡាយនៅបានអញ្ចឹងបានបុណ្យមួយមួយឲ្យតមុនវេអាចារ្យនាំសំសាលសិនឃើញទេញោមនាំសំសាលបាយកុំព្រះហើយហោះលោកយាយលោកតាសមាទានសិលណាសំសិល
ដល់ល្ហើយបានសំសាល់ហើយបានមកវេវេនឹងវេអីថាវេឲ្យទឹះឲ្យអ្នកស្លាប់បើអត់សិលក៏វេមិនកើតដែរអានុភាពនឹងវាអត់អាចញ៉ាំងឲ្យដល់អ្នកស្លាប់ដែរឃើញទេញ៉ាំញ៉ាំញ៉ាំឃើញទេដោយទូរស័ព្ទញោមអញ្ចឹងបើអត់លុយទេមិនអាចទេទៅលេខណាបានទេចុចទៅបងទៅឆ្លើយតបលេខទូរស័ព្ទរបស់លោកអ្នកអត់មានលុយមិនដឹងគេថាម៉េចទេបាទអាត្មាថាអញ្ចឹងសង្ខេបហើយដែរបានអត់លុយថាបើមកទូរស័ព្ទវាអត់មានលុយទេទៅគេបញ្ចូលថាដឹងលេខកូនលេខហ្នឹង012 94 18 12ហ្នឹងដឹងលេខហ្នឹងបើលេខប៉ះឡៅទេដឹងតែលេខហ្នឹងលេខកូនតែចុចទៅវាថាអត់មានលុយមិនបានអត់លុយឯងសូមជួបកូនឯងដល់បានស្អីចាំថាបើអត់លុយជួបកើតតែនេះញ៉ែនតែបើចង់ឲ្យជួបកើតដាក់លុយទៅមរៀលដាក់បាច់ទៅចុចទៅសុភ្លក់ទូទូបើចាំទូសាប់ខ្លះសេចម្រៀងឯណាទៅឋានសួគ៌មានចឹងទៅហេតុអីបានចុចទៅចូលទូសាប់មានលុយណាញោមណោដូចគ្នាហេតុអីបានយើងត្រូវសំសិលថាឲ្យសិលទៅបរិសុទ្ធស្អាតសិនសិលស្អាតញ៉ាំងអានុភាពសិលហ្នឹងបុណ្យដែលមានហ្នឹងបញ្ជូនដល់អ្នកស្លាប់បានទូសាប់មានលុយបានទេបានតើមានសិលបានទៅឲ្យអ្នកស្លាប់ទៅវាលុយលើវិញញោមយល់យល់ញោមនឹងចឹងប៉ុន្តែមួយទៀតប្រសិនណាបើទូរស័ព្ទខាងនោះបិទមានលុយមែនចុចចូលឯអត់អត់ចូលហេតុអីបានចុចតែគេបិទបាត់ទៅហើយដូចគ្នាឧទ្ទិសបុណ្យទៅបានតែប្រែតនោះអត់ចេះអនុមោទនាសុំទោសឲ្យកម្មរបស់ប្រែតទេណាញោមណាឧទ្ទិសទៅឧទ្ទិសបើតែធ្វើម៉េចបើគេអត់ចេះទទួលកម្មវាត្រូវបែនត្រឹមប្រែតតែតោបជីវកប្រែតតែឯងលេងទៅកើតទៅដល់ប្រែតលេងលោហកម្មភីឬក៏នរុឯណាហើយនោះឬក៏ទៅប្រែតលេងទោសធ្ងន់ទៅហើយតើអាសញ្ញ័យអីណាទៅហើយណាប្រែតខុបេប៉ាអីទៅហើយនិច្ឆីអីទៅហើយហើយយើងនាំគ្នាឧទ្ទិសទៅឲ្យយ៉ាងម៉េចតើទៅទៅឲ្យទៅដល់ឧបមាទៅដល់ដាក់ម៉ាំងទៅត្រឡប់មកវិញបាត់យកអត់បានតែញោមដល់ណាយកអត់បានហើយដល់យកអត់បានអានោះទៅទៅណាមានទៅណាលុយយើងមានអស់ណាមកទេឬគេមិនចូលមែនទេញោមដល់មិនសល់លុយយើងវិញមិនហេងមួយដុល្លារមិននៅមួយដុល្លារដដែលមែនទេញោមអីបើសិនតែគេបានទៅយើងជួយអត់ពំឡងចង់ទេទៅគេបើគេបាត់ទូរស័ព្ទធ្វើម៉េចអត់កម្មបានឯងផងទេទេប្រាប់ឲ្យទៅដកលុយវិញទៀតប្រាប់លេខកូនទៀតឲ្យដល់ពេលបាត់ទូរស័ព្ទបាច់ដកទៅវិញចាយវិញទៅដែរណាញោមណាយ៉ាងណាមិញអនុភាពសិលនោះគឺអញ្ចឹងបើសិលមានដរាបណាសេចក្តីល្អត្រេកអរធ្វើកុសលជាប់ដរាបនោះចឹងបានព្រះអង្គសម្ដែងថាទីពឹងរបស់កុលបុត្រក្នុងសាសនានេះណាវាសិលចេញហើយមិនមានឡើយណាមិនមានឡើយណាពឹងល្អទេញោមចាហើយ
្មាននរណាម្នាក់អាចពោលថាសិលមានណានិសងប្រមាណប្រមាណបានទេនេះខ្ញុំអស្ចារ្យណាស់ញាតិខ្ញុំញ៉ាអស្ចារ្យណាស់ព្រះដ៏មានរភិយព្រះអង្គសម្ដែងអញ្ចឹងបាននាងលក្តាគាត់ឲ្យខ្លួនគាត់មានសិលគាត់ឲ្យប្តីគាត់មានសិលគាត់ឲ្យម៉ែក្មេកឪក្មេកគាត់មានសិលគឺសិលវិញអញ្ចឹងបានឲ្យមានសិលញោមអញ្ចឹងដែរខំសំសិលថ្ងៃ15កើតខែភក្តបុត្រនេះដែលសាឃើញសិលនឹងអញ្ចឹងមែនទេញោមដងជាពិសេសធ្លាប់ឮលោកទេថាសៃលេនសុខតឹងយន់ទេចាត់ទាំងឡាយបានដល់ការឋានសួគ៌ក៏ព្រោះសិលសៃលេនភោគសម្បត្តិសត្វទាំងឡាយបានដល់ភោគសម្បត្តិក៏ព្រោះសិលសៃលេនណពុតឹងយន់ទៅអូសត្វទាំងឡាយបានទៅទៅពីនក៏ដោយសារសិលអញ្ចឹងសិលនឹងតមកបានដល់គ្នាមកយកសិលនឹងណាញោមតើនាងលក្តានេះរក្សាសិលអត់ដែលដាច់ទេចុះហើយប្រកាសខ្លួនក្តែងក្តែងដល់ខ្ញុំព្រះអង្គណាមុខព្រះពុទ្ធអង្គម្ចាស់ណាខ្ញុំព្រះអង្គសូមប្រកាសខ្លួនឯងដល់នៅព្រះពុទ្ធដល់នៅព្រះធម៌ដល់នៅព្រះសង្ឃជាទីពឹងអស់មួយជីវិតបាសិកាបាទឃើញទេញាតិចាប់ប៉ុណ្ណឹងបាសិកាចាំបាច់ទៅនិយាយមីក្រូឡើងឈរអើយាយតាអើយស្គាល់ខ្ញុំផងណាខ្ញុំមកនិយាយកណាសុំធ្វើបាសិកាអង្គេឈប់ហៅខ្ញុំយាយទៀតណាហៅបាសិកាកទៅណាមិនបាច់ឡើងមករៀបរាប់អីចឹងទេប្រកាសខ្លួនហើយហេងសោយអត់យកប្រពុតយកពធប្រសង់ជាទីពឹងក៏មិនមែនបាសិកាដែរមែនទេញោមដល់ប្រពុតពធប្រសង់ពុទ្ធាងសារណង្គឆាមិធម្មងសារណង្គឆាមិសង្ឃងសារណង្គឆាមិសូមយកប្រពុតពធប្រសង់ជាទីពឹងម្ដងផង2ដង3ដងទៀតខ្លាញ់ជឿស្អាប់ដល់ឈឺបន្តិចទៅហូរអ្នកតាឯណោះមែនទេញោមចប់ពូនតិចឲ្យគេវាយអតៈបាអតិះអស់ហលីងចោលព្រះអស់ហលីងអញ្ចឹងក៏មិនមែនលយទេមែនទេញោមដងប៉ាននេះនិយាយស្រុកគេទេស្រុកយើងក៏អត់មានអញ្ចឹងដែរមែនទេហ្នឹងដល់ទៅពេលនាងហ្នឹងឯងធ្វើសេចក្តីល្អអញ្ចឹងឯងខ្ញុំស្លាប់ទៅអស់អាយុទៅកើតនៅទេវវិមានមួយរបស់នាងលក្តាទេវធីតាតែនាងនោះត្រូវជានាងស្រីស្នំដ៏ចិត្តស្និទ្ធរបស់សកទេវរីទៀតណាញាតិក្នុងនោះមាន5នាក់នាងនឹង1ដែលជាអ្នកបកែលួងចិត្តសកទេវរីនឹងយើងបន់តិចជាងទេវរីហ្នឹងហើយតើ5នាក់ហ្នឹងស្នំឯងស្នំឯងនឹងពូកែខាងរំញោមរំថ្វាយស្ដេចសកទេវរាជ4នាក់ទៀតអត់ពូកែរំតាំងពីដើមមកតាំងពីនាងមិនទាន់ទៅពីមនុស្សទៅថ្វាយរាប់សិបឆ្នាំទៅហើយល្មមល្មមល្មមស្រាប់តែនាងលក្តាទេវតិដានេះទៅមកទៅកើតសោះមាននេតិរបស់ខ្លួនឯងជាស្នំឯងដែររំថ្វាយសកៈសកៈញញឹមសបាយញោមមិនត្រឹមតែប៉ុណ្ណោះស្ដេចនៃទេវតាទាំងឡាយមានស្ដេចវេស្សវណ្ណជាដើមត្រេកអររីករាយរហូតដល់5នាក់ហ្នឹងចំណែនគ្នា4នាក់ទៀតគេចំណែនទេវតាចំណែនគ្នាដែរណាញោមមិនមែនតែមនុស្សទេ
តើតាមមនុស្សវិញចំណែនទេវតាចំណែនណាគេក្រងគិតជាមួយនាង4នាក់ទៀតយើងមិនក៏នៅនេះធ្វើការយូរទៅហើយសកៈមិនដែលសរសើរសោះនាងនោះទៅមកអានសកៈសរសើរជែកគ្នាវែកញែកគ្នាមិនអស់នាំគ្នាយកសំណាក់នេះទៅទូលដល់ស្ដេចវេស្សវាន់ស្ដេចវេស្សវាន់តែអញ្ចឹងយើងក៏មិនដឹងកាត់ក្តីឲ្យមិនដែរប៉ុន្តែមានទៅសមាគមទេវតាដែលកន្លែងមហោស្រាប់តែត្រូវសំដែងនៃពួកសមាគមទេវតាច្រើនដែលនៅនឹងឲ្យនាងនឹងរំហើយឲ្យទេវតាឲ្យបន្ទុកថ្មទៅនាងទី1រំស្ងាត់ឈឹងនាងទី2រំស្ងាត់ឈឹងនាងទី3រំក៏ស្ងាត់ទី4រំក៏ស្ងាត់ស្រាប់តែនាងទី5លក្ខតាទេវតានេះទេវតាបង្កើតសំលេងឡើងហាក់បីដូចសំលេងកោឡាហលកណ្ដំពពុទ្ធជាអង្គម្ចាស់បរិសន្ធិអញ្ចឹងណាញោមមើលនៃចក្រកវាសាទរនៃការរំរបស់នាងលក្ខតាទេវធីតាណែញាតិញោមញោមអស្ចារ្យណាញាតិញោមអាហ្នឹងយើងនឹកឃើញអាលិសងសិលដែលយើងធ្លាប់ចេះហ៎តែងចេញចោអត់ស្ងៀមស្ងាត់ទោះបីក៏បាំងបាត់គង់តែផាត់ក្លិនលឹះកាឃើញទេញាតិញោមដែលលឺទេញាតិញោមដែលលឺទេគង់តែផាត់ក្លិនលឹះកាចូលជំនុំទីប្រជុំបរិស័ទណារមែងតែងឃ្លាវខ្លាមិនដាក់មុខសំយងឡើយទោះបីខ្លួនចាស់ក្មេងមិនវង្វេងភ្លេចមុខក្រោយមានទៀនសិលនេះហើយជាអំណោយពេលមរណៈនេះលោយខ្ញុំព្រោះស្ដាប់ហ្នឹងមែនទេខ្ញុំដល់ម៉ែដល់ព្រោះយើងអត់ចង់ចប់ចង់អត់ទេផុតបាយថ្ងៃត្រង់ហ្មងប៉ិនបន្ទោះអាឈឺកតខ្ញុំដល់ពេលនាងនឹងរំទេវតាសាទរសកៈទេវរីត្រេកអរសាទរសបាយចឹងបែននាំគ្នាសកៈនឹងសួរចាស់នាងធ្វើបុណ្យអីក៏សម្បើម្លេះដៃជះរបស់នាងគេកាត់ក្តីគ្នាអំណាចបុណ្យទេណាញោមគេអត់មានកាត់អំណាចលុយទេបនអីក៏នៅមនុស្សហើយនាងនោះក៏មិនមែនខឹងគេអត់មានអ្នកត្រដែរមកបិបននាងនោះបន្តិចបើបិទសកៈខ្ញុំកាលនៅមនុស្សខ្ញុំរក្សាអបអសតសលហើយខ្ញុំរក្សាតែខន្តីម្ដែលក្រោតម្ដែលខឹងខ្ញុំពលពាកដែរដែលមានប្រយោជន៍សម្រាប់ក្រុមគ្រួសារទូលបង្គំទេខ្ញុំព្រះអង្គមិនដែលប្រើពាក្យអសុរោះហើយមិនដែលបោះបង់សិលពេលវេលាណាមួយទេជើងបានវិមានរបស់ខ្ញុំម្ចាស់មានស្ដេចល្អអញ្ចឹងហើយគុណណានុភាពទោះបីខ្ញុំម្ចាស់ធ្វើអីក៏ណែសាទរនឹងខ្ញុំអញ្ចឹងឃើញទេញាតិញោមសប្ដងថ្ងៃយើងមើលឃើញសប្ដងថ្ងៃសង្គមយើងអញ្ចឹងដែរណាញោមទៅធ្វើខ្លះធ្វើទៅសាទរសបាយហួយចកគាត់ធ្វើត្រូវហើយត្រូវម្លេះដល់តែអ្នកខ្លះធ្វើអញ្ចឹងដែរដូចស្អប់ត្រមត់ឃើញដូចត្រឹសហ្នឹងហ្មងមែនទេញ៉ែញ៉ោមអ្នកនោះធ្វើស្រាប់តែសបាយចិត្តមិនក៏ល្អឯក៏ល្អម៉េះណាលុយក៏លុយម្លេះសមម៉េះធ្វើអញ្ចឹងល្អជួយសាសនាផងជួយសង្គមផងជួយដល់ភូមិឃុំយើងផងស្រាប់តែអ្នកនោះទៅធ្វើដែរស្អប់ត្រមត់ញ៉ោម